กุมเจตหินกองตบอันเดียปรเลกองตบกองฟูจันบาดเจียงออกจำนวนสายสบายเนี่ยปาตึงกิจเนียบเอามวยปีพบลูซาปรมีนซีอันบีซีบานจบไซเนอร์ไงตีดับรัมปีใครมีทุนานี่บ้านในดังท้ากรมมนตรีบ้านในเย่นาทีนิท่าสหรัฐอเมริกาปุ่งแต่กลัวมือสถานการณ์อย่างชัดนัดบรรทัดปีมีนกาปะตุงกิจเนียอย่างคลั่งระวิ่งก้องกำลังรติอันเดียนึงจนได้บรรดาลอยจนมีนเนรองระบัวจำนวนสายสบายเนี่ยนึงอันเดียมีนจำนวนมาเผยเนี่ยได้การลางนาพิคังกาลาดักហើយសង្ឃឹមថាភាពខុសគ្នានឹងត្រូវបានដោះស្រាយដោយសន្តិវិធីកងទ័ពឥណ្ឌាចំនួន20នាក់រួមទាំងវរសេនីយ៍ឯកម្នាក់ត្រូវបានស្លាប់នៅក្នុងការប៉ះទង្គិចគ្នាជាមួយនឹងកងទ័ពចិននៅជ្រលងភ្នំកាវ៉ាន់នៅភាគខាងកើតឡាដាក់នៅយប់ថ្ងៃច័ន្ទដែលជាការប្រឈមមុខផ្នែកយោធាដ៏ធំបំផុតក្នុងរយៈពេលជាង5ទសវត្សរ៍ដែលបានបង្កើនការប្រឈមមុខនឹងព្រំដែនដែលងាយនឹងបង្កជាហេតុនៅក្នុងតំបន់ការប្រយុទ្ធតទល់និងដៃដ៏ស្វាដ៏សាហាវនេះបានផ្ទុះឡើងនៅតាមជ្រលងភ្នំដងទន្លេកាវ៉ាន់អររយៈពេលជាង8ម៉ោងនៅយប់ថ្ងៃច័ន្ទខណៈដែលក្រុមវាយប្រហាររបស់កងទ័ពរំដោះប្រជាជនប្រដាប់ដោយដំបងដែកក៏ដូចជាដំបងរុំជាប់នឹងលួសបន្លាបានវាយនឹងកងទ័ពនៃកងវរសេនីយ៍ធំ16ជីហាញូ18បានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលដែលបានដឹងអំពីការជួយសង្គ្រោះជនរងគ្រោះនៅក្នុងមន្ទីរពេទ្យនៅទីក្រុងឡេការប្រយុទ្ធដ៏សាហាវដោយមានភាពស្រដៀងគ្នាបន្តិចបន្តួចទៅនឹងក្នុងប្រវត្តិសាស្ត្រនៃកងទ័ពសម័យទំនើបត្រូវបានគេអះអាងថាបានផ្ដាច់ជីវិតទាហានឥណ្ឌាយ៉ាងតិចក៏23នាក់ក្នុងនោះមានមេបញ្ជាការរបស់បីហាចំនួន16នាក់គឺវរសេនីយ៍ឯកសន្ធោសបាបូភិជារានដោយសារតែការអូសបន្លាយពេលយូរនៅនឹងសេតនភាពសូនរបស់ខាងឥណ្ឌាកងទ័ពបាននិយាយនៅល្ងាចថ្ងៃអង្គារថារបាយការណ៍នេះបានបន្ថែមយ៉ាងដូចនេះរបាយការណ៍ដែលបានបកដកស្រង់សម្ដីមន្ត្រីម្នាក់ថាសំបីដែលបុរសដែលគ្មានអាវុធនិងភៀសខ្លួនដែលបានរត់ចូលទៅជ្រលងភ្នំក៏ត្រូវបានគេតាមវាយទៅទៀតសេចក្តីរាយការណ៍បានបន្ថែមទៀតថាអ្នកស្លាប់រួមមានបុរសដែលលោតចូលទន្លេកាវ៉ាន់ក្នុងការខិតខំដើម្បីរត់គេចប្រពន្ធព័រមានរបស់រដ្ឋាភិបាលបាននិយាយយ៉ាងហោចណាស់ទីហ៊ាន2អ្នកផ្សេងទៀតកំពុងតែប្រយុទ្ធប្រឆាំងនឹងគ្រោះថ្នាក់ដល់អាយុជីវិតហើយមនុស្សជាង110នាក់នឹងត្រូវបានព្យាបាលសេចក្តីរាយការណ៍ដកស្រង់សម្ដីមន្ត្រីយោធាដែលដឹងអំពីបញ្ហានេះថាអ្នកស្លាប់នឹងកើនឡើង